សួស្តីប្រិយមិត្តទាំងអស់គ្នាថ្ងៃនេះស្វាគមន៍មកកាន់ Channel របស់ខ្ញុំដូចគ្នាហើយក៏យើងមានរឿងព្រឹសរោមប្រាប់ដល់អ្នកទាំងអស់គ្នាដូចគ្នាបាទប៉ុន្តែមុននឹងចូលដល់សាច់រឿងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាជួយចុច Subscribe និងដាក់កណ្ដឹងផងបាទដើម្បីកុំឲ្យខាតពេលយូរយើងចូលមកដល់សាច់រឿងរបស់យើងតែម្ដងរឿងនេះមានចំណងជើងថា Insidious គូស្វាមីភរិយាឈ្មោះចោះនិងរ៉ានីឡេមបឺតហើយមានកូនប្រុសរបស់ពួកគេឈ្មោះដាល់តុននិងហ្វូស្ទ័រជាមួយនឹងកូនស្រីតូចរបស់ពួកគេឈ្មោះខាលីបានផ្លាស់ប្ដូរទីលំនៅថ្មីតែផ្លាស់ប្ដូរទីលំនៅថ្មីគឺតែងតែមានអ្វីប្លែកហើយជាទូទៅនៅក្នុងរឿងខ្មោចក្នុងកំឡុងពេលនោះនៅក្នុងផ្ទះមានរឿងកើតឡើងប្លែកៗជាច្រើននៅយប់មួយដាល់តុនត្រូវបានតាក់ទាញទៅបន្ទប់មួយដោយអ្វីម្យ៉ាងដែលជាស្រមោលខ្មៅនៅថ្ងៃបន្ទាប់គាត់ក៏ធ្លាក់ខ្លួនដួលសន្លប់ហើយមិនអាចបញ្យល់ពីមូលហេតុបានដោយសារតែមានរឿងផ្លែផ្លែបែបនេះហើយទើបធ្វើឲ្យមានការព្យាបាលដាល់តុនរហូតដល់រយៈពេល3ខែប៉ុន្តែគ្មានលទ្ធផលអ្វីឡើយទើបរ៉ានីនិងចូសត្រូវបានគ្រូពេទ្យអនុញ្ញាតឲ្យយកដាល់តុនមកផ្ទះវិញមិនយូរប៉ុន្មានសកម្មភាពមិនធម្មតាក៏បានចាប់ផ្ដើមកើតឡើងទៀតរ៉េណៃបានឮសំឡេងដែលឮចេញពី monitor របស់ទីរួចនៅពេលដែលគ្មាននរណាម្នាក់នៅក្នុងបន្ទប់របស់កូនស្រីខាលីទាល់តែសោះហ្វូស្ទ័រនិយាយថាដាល់តុនបានដើរដេកនៅពេលយប់រេណៃបានមើលឃើញរូបរាងដ៏គួរឲ្យខ្លាចរបស់បុរសម្នាក់នៅក្នុងបន្ទប់របស់ខាលីហើយឮសំឡេងរោសន្តិសុខនៅក្នុងផ្ទះត្រូវបានពន្លឺឡើងដោយគ្មានមូលហេតុអ្វីសោះបន្ទាប់មករេណៃបានរកឃើញស្នាមដៃប្រឡាក់ឈាមនៅលើគ្រែរបស់ដាល់តុននាងក៏បានសួរចូសអំពីបញ្ហាផ្លែកៗនៅក្នុងផ្ទះប៉ុន្តែគាត់មិនអើពើនឹងនាងទេនៅយប់នោះរេណៃត្រូវបានវាយប្រហារដោយរូបរាងស្រមោលដ៏គួរឲ្យខ្លាចចេញពីបន្ទប់របស់ខាលីទើបគ្រួសាររបស់ឡាមបឺសម្រាប់បោះបង់ចោលផ្ទះខ្មោចនោះឲ្យផ្លាស់ប្ដូរទៅកន្លែងផ្សេងនៅក្នុងផ្ទះថ្មីសកម្មភាពជំនឿអរូបិយក៏នៅតែបន្តមានដោយរេណៃបានឃើញរូបរាងស្រមោលខ្មោចឡងដែលមានរាងដូចជាមីងតូចម្ដាយរបស់ចូឈ្មោះ Lauren បានមកដល់ផ្ទះហើយនិយាយថានាងមានក្តីសុបិនអំពីរូបរាងម្យ៉ាងដ៏ខ្មៅងងឹតមួយនៅក្នុងបន្ទប់របស់ Dalton ភ្លាមៗនោះនាងបានឃើញរូបរាងពណ៌ខ្មៅងងឹតដូចគ្នាដែលជាបីសាច់ពណ៌ក្រហមឈរនៅពីក្រោយចូលងបញ្ញាក់យ៉ាងទំហឹងភ្លាមៗនោះបន្ទប់ Dalton ត្រូវបានធ្វើឲ្យរញ៉េរញ៉ៃដោយកម្លាំងមឿនមិនឃើញមួយLauren បានហៅ Alice Rainier ជាអ្នកស៊ើបអង្កេតផ្នែកចិត្តសាស្ត្រនិងជាអ្នកស៊ើបអង្កេតមិនធម្មតាគឺ Spec និង Tucker Alice មានញាណដឹងនូវវត្តមានអ្វីម្យ៉ាងដែលនៅក្នុងផ្ទះហើយពេលចូលបន្ទប់ Dalton ក៏បានឃើញរូបបិសាចនោះដែលមានមុខខ្មៅលាយក្រហមដូចដែល Lauren បានឃើញដូចគ្នា Alice មានយល់ថា Dalton មិនបានស្លាប់នោះទេគាត់កើតមកគឺមានសមត្ថភាពក្នុងការប្រើប្រាស់ញាណធ្វើដំណើរទៅកាន់ Astral Plane ជាដំណើរដែលអាចឆ្លងពេលវេលាបានហើយគាត់បានធ្វើដូចនេះនៅក្នុងដំណេករបស់គាត់ដូចជាថាសមត្ថភាពរបស់គាត់គ្រាន់តែជាសុបិនប៉ុណ្ណោះគាត់បានធ្វើដំណើរទៅឆ្ងាយហើយបានបាត់ខ្លួននៅក្នុងអាណាចក្រដ៏ធំធេងមួយហៅថា The Further ជាកន្លែងដែលរស់នៅដោយព្រលឹងដែលទទួលរងនូវទារុណកម្មដោយសារគ្មានវត្តមានវិញ្ញាណរបស់គាត់រាងកាយដែលតន់ហាក់ដូចជាមនុស្សស្លាប់ហើយវិញ្ញាណខ្មោចអាចប្រើរាងកាយនេះដើម្បីចូលទៅក្នុងពិភពមនុស្សលោកចូសមានការងឿងឆ្ងល់រហូតដល់គាត់ដឹងថាគំនូរនៅក្នុងបន្ទប់គេរបស់ដាល់តុនបានបង្ហាញពីសមត្ថភាពនៃការឆ្លងឋាននិងអំពីបិសាចមុខក្រហមនោះអេលីបានរៀបចំពិធីដើម្បីទម្លាក់ទំនងជាមួយវិញ្ញាណដាល់តុនក្នុងកំឡុងពេលនៃការសមាធិវិញ្ញាណបិសាចនោះបានកាន់កាប់រាងកាយរបស់ដាល់តុននិងវាយប្រហារក្រុមធ្វើពិធីនោះមុនពេលដែលត្រូវបានបញ្ជប់ដោយអេលីសអេលីបង្ហាញថានាងបានស្គាល់ឡារ៉ែនជាច្រើនទសវត្សរ៍មកហើយហើយក៏ធ្លាប់ជួយចូសនៅពេលគាត់មានអាយុ8ឆ្នាំដែរចូសក៏មានសមត្ថភាពក្នុងការឆ្លងទៅកាន់ Astral Plane ទោះបីគាត់បានលុបបំបាត់ការចងចាំរបស់គាត់កាលពីប្រមាណឆ្នាំក៏ដោយតែដោយមានជំនួយពី Alice ដើម្បីការពារខ្លួនរបស់ Joss ពីវិញ្ញាណរបស់ស្ត្រីចំណាស់ក្រោះម្នាក់ដែលចង់ចូលខ្លួនរបស់ Joss Dalton បានទទួលសមត្ថភាពនេះពីគាត់នេះក៏ប្រហែលដោយសារតែ Dalton ជាកូនរបស់ Joss Alice ប្រាប់ Joss ថាមានតែវិធីមួយគត់ដើម្បីជួយសង្គ្រោះ Dalton គឺ Joss ត្រូវតែចូលទៅក្នុងភពខ្មោចនោះAlice ធ្វើឲ្យលោកចូសស្ថិតនៅក្នុងការតាំងសមាធិចិត្តហើយគាត់បញ្ជូនខ្លួនគាត់ទៅផ្ទះចាស់កាលពីមុនរបស់ពួកគេគាត់ក៏ទៅបន្ទប់ចាស់នោះប៉ុន្តែត្រូវបានវាយប្រហារដោយមានរាងកាយដូចគ្នាដែលបានវាយប្រហាររីណាបន្ទាប់ពីយកឈ្នះគាត់រួចចូសបានចូលទៅក្នុងបន្ទប់របស់ Demon ជាកន្លែងដែលគាត់បានរកឃើញ Dalton ដាក់ច្រវាក់ជាប់នឹងឥដ្ឋចូសក៏បានដោះលែង Dalton ប៉ុន្តែត្រូវបានចាប់ឃាំងដោយបិសាចគណៈពេលដែលវិញ្ញាណរបស់ខ្មោចបានចូលមកលួចលុយពិភពមនុស្សនិងបំភ័យ Alice និងអ្នកដទៃទៀតនោះ
បន្ទាប់ពីអាចរត់គេចខ្លួនបានលោកចសប្រឈមមុខនឹងស្ត្រីចំណាស់ម្នាក់ដែលបានលងគាត់កាលពីនៅក្មេងស្ត្រីចំណាស់នោះក៏រលាយទៅក្នុងភពងងឹតបន្ទាប់ពីលោកចសស្រែកដាក់វិញ្ញាណនោះថាចាក់ចេញពីកូនរបស់គាត់នៅពេលដែលចសនឹងដាល់តុនវល់ត្រឡប់ទៅរករាងកាយរបស់ពួកគេវិញហើយក៏ភ្ញាក់ឡើងនៅក្នុងផ្ទះថ្មីរបស់ពួកគេហើយវិញ្ញាណផ្សេងផ្សេងហាក់ដូចជាបាត់នៅពេលពួកគេអបអរសាទរនៃចុងបញ្ចប់នៃទុក្ខវេទនារបស់ពួកគេអេលីសចាប់ផ្ដើមខ្ចប់ឧបករណ៍របស់នាងជាមួយចសនៅពេលដែលនាងដឹងថាមានអ្វីមួយហាក់ដូចជាមិនត្រឹមត្រូវដោយកត់សម្គាល់ដៃរបស់ចសមើលទៅដូចជាចាស់និងកខ្វក់នាងក៏ថតរូបគាត់ចសខឹងនឹងរឿងនេះហើយក៏ច្របាច់កអេលីសរហូតដល់ស្លាប់វេណៃរន្ធត់ចិត្តខ្លាំងណាស់នៅពេលដែលនាងបានរកឃើញសាកសពរបស់អេលីសនិងស្វែងរកចសវេណៃលើកយកកាមេរ៉ាហើយឃើញថារូបភាពដែលអេលីសបានថតពីចសគឺជាស្ត្រីចំណាំម្នាក់ដែលបានលោកបន្លាចគាត់តាំងពីនៅក្មេងដែលមានន័យថាចសត្រូវបានកាន់កាប់ប្រលឹងហើយភ្លាមៗនោះចសបានលេចឡើងនៅខាងក្រោយវេណៃហើយនាងងាកមកហើយដកដង្ហើមដោយភ័យខ្លាចជុតឆាកបន្ទាប់ពីនេះគឺបានបង្ហាញពីស្ត្រីចំណាស់នោះផ្លុំទៀនរបស់នាងបាទខ្ញុំពិតជាមានការព្រឺសម្បល់មែនទែនពេលថតតទៅនឹងរឿងនេះហើយខ្ញុំសង្ឃឹមទាំងអស់គ្នាកុំភ្លេចចុច like និង subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតបាទសូមអរគុណសូមជម្រាបលា